សូមស្វាគមន៍ចំពោះការមកកាន់មេរៀនថ្មីបន្តទៀតសម្រាប់មេរៀននេះយើងសិក្សាតជាមួយនឹង coincident constraint coincident constraint គឺជា constraint មួយប្រើឲ្យចំណុចពីរគឺវាប្រសពគ្នាហើយខ្ញុំចូលទៅបង្កើត sketch មួយខ្ញុំបង្កើតជារង្វង់អូខេ click វានេះមកហើយបន្តមកទៀតខ្ញុំចូលទៅបង្កើតបន្ទាត់មួយdouble click ហើយខ្ញុំប្រាច់វាចេញអញ្ចឹងឧបមាថាខ្ញុំចង់ឲ្យចំណុចនេះរបស់បន្ទាត់ហ្នឹងឲ្យវាមកចំកណ្ដាលនៃរង្វង់នេះឲ្យវាប្រសពគ្នាជាមួយនឹងផ្ចិតនៃរង្វង់ខ្ញុំយក cursor click select ទៅលើចុងនៃបន្ទាត់ហ្នឹងគេហៅថា end point ហ្នឹង click select លើវាមកហើយយើងចុច shift ហើយ click ទៅលើចំណុចផ្ចិតនៃរង្វង់ហ្នឹងអូខេបន្តមកទៀតយើងចូលទៅកន្លែង more ហើយយើងយកពាក្យថា coincident click លើវាមកអញ្ចឹងគឺរង្វង់ផ្ចិតរង្វង់ហើយនឹងចំណុចចុងនៃបន្ទាត់ហ្នឹងគឺវាប្រសពគ្នាអញ្ចឹងយើង click យ៉ាងម៉េចយើង move វាយ៉ាងម៉េចគឺវានៅតែប្រសពគ្នាដដែលហើយឥឡូវខ្ញុំចុច Ctrl A ហើយខ្ញុំចុចលុបវិញខ្ញុំចូលទៅបង្កើត sketch បន្តទៀតហើយខ្ញុំបង្កើត click លើ sketch ខ្ញុំចុចទៅលើ polygon ខ្ញុំបង្កើត polygon 2អូខេនេះទី1ហើយនេះគឺទី2អូខេឧបមាថាខ្ញុំចង់ឲ្យចំណុចនេះហើយនឹងចំណុចនេះគឺវាប្រសពគ្នាអញ្ចឹងខ្ញុំ click select ទៅលើចំណុចនេះមកហើយខ្ញុំចុច shift ចុចទៅលើចំណុចទី2ខ្ញុំចង់ឲ្យប្រសពគ្នាហ្នឹងហើយខ្ញុំចូលទៅកន្លែង more ហើយខ្ញុំយកពាក្យថា coincident click ទៅលើវាមកអញ្ចឹងគឺវាចំណុចនេះគឺវាប្រសពគ្នាតែម្ដងឥឡូវខ្ញុំ click ហើយខ្ញុំ move នេះចេញក្រៅទោះបី move យ៉ាងម៉េចក៏វានៅតែប្រសពគ្នាខ្ញុំចុច Ctrl A ហើយចុច delete key ខ្ញុំបង្កើតទៀតឥឡូវខ្ញុំបង្កើតជា sketch ដោយប្រើ line បង្កើតរបៀបនេះរបៀបនេះរបៀបនេះហើយប្រហែលថាខ្ញុំចង់ឲ្យចំណុចនេះនៅចំណុចនេះគឺវាប្រសពគ្នាអញ្ចឹងខ្ញុំ click select ទៅលើចំណុចទី1មកហើយចុច shift ចុចទៅលើចំណុចទី2ខ្ញុំចូលទៅ more ខ្ញុំយកពាក្យថា coincident click ទៅលើវាមកអញ្ចឹងគឺវាទាញចំណុចពីរហ្នឹងចូលគ្នាអញ្ចឹងយើង click close មកអញ្ចឹងសម្រាប់មេរៀននេះយើងរៀនទាក់ទងជាមួយនឹង coincident constraint សូមអរគុណសូមជម្រាបលា